ហ្នឹងហើយអ្នកគ្នាគឺ Free Fire គេបានដាក់អឺឲ្យយើងលេងយកគុជ Magic Show អ្នកគ្នាហើយខ្ញុំលេងតែ3កែមតែអ្នកគ្នាធ្វើការបានគុជ Magic Show មួយតែម្ដងអ្នកគ្នាហើយបើអ្នកគ្នាចង់ដឹងថាធ្វើម៉េចលេងយកគុជ Magic Show លឿនអ្នកគ្នាកុំភ្លេចតាមដានវីដេអូនឹងអ្នកមួយផងអ្នកគ្នាហើយបើអ្នកគ្នាតាមដានវីដេអូនឹងហើយអ្នកគ្នាកុំភ្លេចជួយចុច like និងកុំភ្លេចជួយចុចជួយចុច sub អ្នកមួយផងហ្នឹងហើយអ្នកគ្នាឥឡូវយើងចូលទៅមើលតអស់គ្នាអ្នកគ្នាOK, let's go. Hello សួស្តីអ្នកគ្នាជួបជាមួយខ្ញុំបាទ TK Gaming ហើយថ្ងៃនេះខ្ញុំមកធ្វើការប្រាប់អ្នកគ្នាពីរបៀបអឺលេងយកគុជ Magic Show ធ្វើម៉េចយើងលេងយកបាន point លឿនអញ្ចឹងអ្នកគ្នាហើយបើអ្នកគ្នាចង់ដឹងថាវាលេងយកល្មិចបានលឿនអ្នកគ្នាកុំភ្លេចមើលវីដេអូនេះដល់ចប់ផងអ្នកគ្នាហើយបើអ្នកគ្នាមើលវីដេអូនេះដល់ចប់ហើយអ្នកគ្នាកុំភ្លេចជួយចុច like ហើយនិង subscribe អ្នកមួយផងអ្នកគ្នាខ្ញុំចេញវីដេអូថ្ងៃហ្នឹងរឿងលឿនតិចអ្នកគ្នាដោយសារពេលល្ងាចចឹងរឿងរវល់អញ្ចឹងអ្នកគ្នាហើយហ្នឹងហើយអ្នកគ្នាមុននឹងចូលដល់ការប្រាប់ខ្ញុំសូមយករបស់របរដែលគេឲ្យ free free តាមរងអ្នកគ្នាកន្លែងហ្នឹងខ្ញុំខ្ញុំអត់ទាន់បានកៅអៅអ្នកគ្នាខ្ញុំទើបបាន11អត់ទាន់បានលេងខ្ញុំទើបបាន60ផងអ្នកគ្នាគឺសែតមែនតើអ្នកគ្នាឥឡូវខ្ញុំសូម claim យកសិនអ្នកគ្នាហើយបើអ្នកគ្នាមើលវីដេអូនេះហើយចុច like អ្នកមួយផងអ្នកគ្នាដើម្បីទទួលបានវីដេអូថ្មីឬក៏ជាកម្លាំងចិត្តដល់រូបខ្ញុំធ្វើវីដេអូអេ training ខែនេះគឺស្អាតមែនតើអ្នកគ្នា training ខែមីវិនានេះអឺមីនាអឺនិយាយតាក់តាក់រហូតអ្នកគ្នានេះអ្នកគ្នាគឺគុជមកជោនេះខ្ញុំធ្វើការលេងយកបានអ្នកគ្នាគឺខ្ញុំលេងតែពីរវគ្គទេបានតែម្ដងអ្នកគ្នាហើយបើអ្នកគ្នាចង់ដឹងថាវាលេងយកមិនអ្នកគ្នាកុំភ្លេចមើលវីដេអូនេះដល់ចប់ផងអ្នកគ្នាឥឡូវនេះខ្ញុំខ្វះតាពីរថ្ងៃទៅទេអ្នកគ្នាខ្ញុំបានភ្លើងអឺម៉ាកអឺម៉ាច់7នេះដាច់មួយអ្នកគ្នាឥឡូវឲ្យខ្ញុំពីរខ្ញុំខា claim យកមួយសិនទៅអ្នកគ្នាឲ្យខ្ញុំ free 3ថ្ងៃអ្នកគ្នាខ្ញុំខកតែ2ថ្ងៃទៅទេអ្នកគ្នាបានដាច់ហើយអ្នកគ្នាអ្នកគ្នាបានដាច់នៅអ្នកគ្នាហើយអ្នកគ្នាខ្ញុំប្រាប់អ្នកគ្នានេះពីខ្ញុំលេងខ្ញុំលេងមិនដែរទេអ្នកគ្នានេះអ្នកគ្នាខ្ញុំលេងតែ2វគ្គទេអ្នកគ្នាអឺ3វគ្គ sorry អ្នកគ្នាខ្ញុំលេងវគ្គ clash squad អឺ rank មួយវគ្គវគ្គ rank 2វគ្គអញ្ចឹងអ្នកគ្នានេះមុនត្បូងខ្ញុំលេងវគ្គ clash squad rank ចូលត្រោយខ្ញុំបាច់បាន6 kill អញ្ចឹងអ្នកគ្នាហើយវគ្គ rank នេះអឺគឺអ្នកគ្នាចង់លេងបាន kill ច្រើនអ្នកគ្នាដាក់ដាក់លេង1 vs 4មកនឹងប៉ះបត់បត់រឿងច្រើនអ្នកគ្នានឹងខ្ញុំលេង1 vs 4អ្នកគ្នាអាចមើលបានអ្នកគ្នានេះគឺបាន20 kill តែម្ដងអ្នកគ្នាហើយអានេះបាន10 kill អញ្ចឹងអ្នកគ្នា1 vs 4នេះគ្នាអ្នកគ្នាខ្ញុំបាញ់ប៉ះបត់ខ្លះឬខ្លះអញ្ចឹងអ្នកគ្នានេះបាន10 30 36ចឹងអ្នកគ្នាបានដូច free អ្នកគ្នាអ្នកគ្នានេះអ្នកគ្នា leverage អ្នកគ្នាចុចចេះចុចកន្លែងនេះមកឈប់ខ្ញុំប្រាប់អ្នកគ្នាសិនអ្នកគ្នាខ្ញុំប្រាប់ទៅអ្នកអត់ចេះអ្នកគ្នាអ្នកគ្នាចុចកន្លែងនេះមកហើយយើងចូលលេងទៅត្រឹង1 vs 4អ្នកគ្នាហើយពេលអ្នកគ្នាចូលវាប៉ះតែបតទេអ្នកគ្នាហើយវារាំងវាប៉ះរាំងខ្លះដែរអញ្ចឹងហើយឥឡូវខ្ញុំសឹកការលេងយកតែម្ដងអ្នកគ្នាហើយក្នុងការលេងយករបស់វាខ្ញុំប្រាប់ប្រាប់កាលមុនម្ដងអ្នកគ្នាតែឥឡូវខ្ញុំប្រាប់អ្នកគ្នាម្ដងទៀតអញ្ចឹងអ្នកគ្នាហើយក្នុងការលេងអានេះយើងគ្រាន់តែបាញ់គេបាន12 kill មកនៅក្នុងវគ្គ rank ក៏បានវគ្គ clash squad rank ក៏បានអ្នកគ្នាបាញ់គេបាន12 kill មកអ្នកគ្នា12 kill គឺតិចមែនតើអ្នកគ្នាអ្នកតែចេះលេងក៏គាត់បាញ់បានដែរអ្នកគ្នាហើយអានេះវិញអាទី2វិញអ្នកគ្នាគ្រាន់តែបាញ់គេឲ្យបាន24 kill មកនៅក្នុងវគ្គ rank ក៏បានវគ្គ clash squad rank ក៏បានដែរឬឬមួយទៀតអ្នកគ្នាយកជំរើសមួយទៀតក៏បានដែរអ្នកគ្នាអ្នកគ្នាគ្រាន់តែ play វគ្គ rank ក៏បានវគ្គ clash squad rank ក៏បានលេងឲ្យបាន80នាទីទៅអ្នកគ្នានឹងទទួលបាននឹងមួយដូចគ្នាអ្នកគ្នាហើយចំពោះគុជ Magic Show នេះវិញអ្នកគ្នាគ្រាន់តែបាញ់ enemy នៅក្នុងវគ្គ rank ក៏បានវគ្គ clash squad rank ក៏បានអ្នកគ្នាបាញ់គេបាន36 kill ទៅឬមួយទៀតអ្នកគ្នារើជំរើសយកជំរើសមួយទៀតក៏បានដែរអ្នកគ្នាអ្នកគ្នាគ្រាន់តែលេងឲ្យបានវគ្គ rank ក៏បានអ្នកគ្នាលេងឲ្យបាន120 120វិមកអ្នកគ្នាតែអ្នកគ្នាបើអ្នកគ្នាអត់ចង់ចំណាយពេលវេលាច្រើនអ្នកគ្នាអាចលេងយក kill បានអ្នកគ្នា120វិនាទីហ្នឹងគឺច្រើនមែនតើអ្នកគ្នាគឺ2ម៉ោងជាងអ្នកគ្នាយើងអត់មានពេលវេលាគ្រប់គ្រាន់ដើម្បីលេងទេអ្នកគ្នាអ្នកគ្នាធ្វើការលេងយក kill មកយើងបាញ់តែ2 3វគ្គបានតែបដ ாய் អ្នកគ្នាខ្ញុំបាញ់ខ្ញុំបាញ់តែ3វគ្គបានអ្នកគ្នាធ្វើតាមការខ្ញុំប្រាប់ទេនឹងទទួលបាន free free អ្នកគ្នាឥឡូវខ្ញុំធ្វើការ claim យកមួយតែម្ដងអ្នកគ្នាខប់ស្រីមែនតើអ្នកគ្នាឥឡូវយកមួយតែម្ដងអ្នកគ្នាអូណៃអ្នកគ្នាឥឡូវខ្ញុំសុំ screenshot មួយសិនអ្នកគ្នាជាតិតែប្រោយអ្នកគ្នាអូអ្នកគ្នាលេងធ្វើតាមអ្នកគ្នាលេងធ្វើតាមតកាខ្ញុំប្រាប់មកនឹងទទួលបានឲ្យ free free អ្នកគ្នាហើយសំខាន់វាលេងទៅប៉ះបតច្រើនទេអ្នកគ្នាហើយកន្លែងនេះខ្ញុំទុំ ទៅបាន15 point អ្នកគ្នាឥឡូវខ្ញុំធ្វើការដូរយកកាតនេះមួយទៅអូយខប់ស្រីតែម្ដងនេះអ៊ីវ៉ាន់នេះខប់ស្រីមែនតើអ្នកគ្នាអ៊ីវ៉ាន់ហ្នឹងទិញតែម្ដងបាទឥឡូវខ្ញុំធ្វើការទិញមួយទៀតទៅអ៊ីវ៉ាន់នេះខ្ញុំមិនទាន់បានទំបាន15អ្នកគ្នាអ្នកគ្នាបានបានហើយឥឡូវខ្ញុំធ្វើការទិញ5ទៅតែម្ដងអ្នកគ្នាអត់ទិញ6តែម្ដងទេអ្នកគ្នាឥឡូវខ្ញុំបានខ្ញុំគ្រប់15នេះអឺបាន M4 ទៅអ្នកគ្នាឥឡូវខ្ញុំទន់អឺឥឡូវស្លឹកឆ្នោតនឹងវាហោះចូលទៅបាន5អ្នកគ្នានេះអ្នកគ្នាលេងដល់បាន point អ្នកគ្នាចំពោះខ្ញុំខ្ញុំលេងទៅបាន15 point តែអ្នកគ្នាហើយអ្នកខ្លះខ្ញុំឃើញគាត់លេងដល់នេះ70 point ឬក៏100 point អ្នកគ្នាគាត់លេងលឿនមែនតើអ្នកគ្នាហើយ event ហ្នឹងគឺមានអីសាមញ្ញទេអ្នកគ្នាហើយអ្នកគ្នាគ្រាន់តែលេងពេញថែរបស់វាមកពេលអ្នកគ្នាពេញថែរបស់វាអ្នកគ្នាយកអា ticket មួយហ្នឹងហើយយើងយក ticket មកយើងទិញឲ្យគេអញ្ចឹងណាគ្នាហើយបើអ្នកគ្នាមាន account friend ជាមួយគ្នាយើងយើងយើងទិញឲ្យមិត្តភ័ក្តិយើងក៏បានដែរអ្នកគ្នាហើយវាពេលនេះយើងទិញគ្រប់15វានឹង load skin វាឲ្យយើងកាតកំភ្លើង M4 ចំនួន3ដើមនិងកាតកាតស្លឹកឆ្នោតចំនួន5អញ្ចឹងណាគ្នាឥឡូវខ្ញុំសូមធ្វើការបើកបើកនេះសិនណាគ្នាបើក skin M4 អញ្ចឹងណាគ្នាហើយមួយទៀតណាគ្នាវីដេអូនឹងរឿងវែងទេណាគ្នាដើម្បីជាការកំសាន្តភ្នែកអញ្ចឹងណាគ្នាហើយខ្ញុំបើកយកតែម្ដងនេះគ្នាបើកមួយសិនបានមួយថ្ងៃនេះគ្នាបើកមួយទៀតជួយនៅគ្នាហើយជួយមកខ្ញុំបានតា5ថ្ងៃអឺ7ថ្ងៃនេះគ្នាហើយខ្ញុំឃើញអ្នកខ្លះគាត់បានដាច់នៅគ្នាគឺគាត់សំណាងមែនតើនៅគ្នា ticket នេះគឺក្របខប់ស្រីមែនតើនៅគ្នាហ្នឹងហើយអ្នកគ្នាចំពោះគុជមកជាខ្ជូននេះអ្នកគ្នាកុំភ្លេចអ្នក comment នៅខាងក្រោមផងអ្នកគ្នាអឺអ្នកគ្នាចង់ឲ្យខ្ញុំទិញកៅអីខ្ញុំនឹងទិញតាមអ្នកគ្នាអញ្ចឹងអ្នកគ្នានេះគឺកៅវាមិនច្រើនមែនតើអ្នកគ្នាវាមានច្រើនប្រភេទមែនតើអ្នកខ្ញុំអស់ឲ្យអ្នកគ្នាមើលមួយហើយខ្ញុំរាប់ពីលេខ1រហូតដល់ចុងក្រោយគេអ្នកគ្នាហើយបើអ្នកគ្នាចង់ឲ្យខ្ញុំទិញកៅអីអ្នកគ្នាកុំភ្លេច comment នៅខាងក្រោមផងអ្នកគ្នាអ្នកគ្នារាប់1 2 3មកហើយខ្ញុំឃើញ comment គ្នាយើងណាច្រើនជាងគេខ្ញុំនឹងទិញកៅមួយហ្នឹងអ្នកគ្នាគឺកៅស្អាតស្អាតមែនតើអ្នកគ្នាហើយអាគុជមកជិះចូលខ្ញុំចាំទិញកៅនៅខាងនៅវីដេអូក្រោយចឹងអ្នកគ្នាចាំយើងគ្នាយើង comment នេះចឹងអ្នកគ្នាហើយអ្នកគ្នាឥឡូវខ្ញុំធ្វើការចាប់ event នេះតែម្ដងអ្នកគ្នាពីរកាតអ្នកគ្នាគេឲ្យយើងគេឲ្យយើងចំនួន2កាតចឹងអ្នកគ្នាតែបើយើងអត់កាប់តែបើយើងអត់ចាប់ទេវានឹងផុតកំណត់វាស្ដាយត្រាយអ្នកគ្នាឥឡូវយើងធ្វើការចាប់ទៅបានអីក៏បានដែរអ្នកគ្នាយើងចេះតែចាប់លេងលេងទៅអូបាន2អ្នកគ្នាអើយសែតបដ ாய் ហើយមួយថ្ងៃខ្ញុំមិនសូវលេងកែមតែអ្នកគ្នាភាសារវល់មែនតើអ្នកគ្នាវីដេអូខ្ញុំចេញរឿងយឺតបន្តិចអ្នកគ្នាហ្នឹងហើយអ្នកគ្នាវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងអ្នកគ្នាហើយបើអ្នកគ្នាចង់មានចម្ងល់អីអាច comment សួរខ្ញុំខាងក្រោមបានអ្នកគ្នាហ្នឹងហើយអ្នកគ្នាកុំភ្លេចជួយចុច like និង subscribe មួយម្នាក់មួយផងអ្នកគ្នាហ្នឹងហើយ bye bye ជួបគ្នាវីដេអូក្រោយ។